ចាំបានស្បែកសមាត់ភ្លឺថ្លាដោយជនជាតិកូរ៉េបំបត្តិរញើធំនិងបំបត្តិរង្វង់ខ្មៅក្រោមភ្នែកនេះជាវីដេអូសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាពេញប៉ះទុំឥឡូវនេះសូមកាត់ពេញប៉ះទុំជា2បំណែកបន្ទាប់មកឈូសយកសាច់ហើយបងប្អូនត្រូវការម្សៅកាហ្វេម្សៅអង្ករទឹកឃ្មុំសូមកោច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អម៉ាស់លាបមុខរបស់យើងគឺបានរួចរាល់របៀបប្រើប្រាស់សូមលាបថ្នមៗនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតរយៈពេល30នាទីបន្ទាប់មកម៉ាស្សាថ្នមៗរួចលាងទឹកចេញកុំភ្លេចលាបឡេឬប្រេងផ្ដោតសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់អាចបាន14ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់បន្តប្រើរូបមន្តនេះជាប្រចាំនឹងធ្វើឲ្យផ្ទៃមុខរបស់បងប្អូនមើលទៅកាន់តែសភ្លឺថ្លានិងក្មេងជាងវ័យខ្ញុំប្រកាសថាបងប្អូននឹងឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង